ពេលថ្ងៃត្រង់ចុះចាប់ត្រីក្បែរគុំត្រែងត្រីអណ្ដែងហែលអណ្ដែតលៀនអណ្ដាតត្រីស្លោញស្លាតភ័យស្លំស្លោតាមត្រីស្លាតត្រីខ្លាំងហាតរឹកក្លាហានខំខ្លាំងហើយត្រីអណ្ដែងចូលអណ្ដូងតាមអណ្ដែត ក្រាញ់ត្រក្រាកទាត់ត្រីក្រុងទៀតត្រីក្រាយតាមសណ្ដានដួលសណ្ដោកងាប់សណ្ដាយតាមប្រឡាយលោតប្រឡែងប្រឡាក់ភក់ហើយត្រីកញ្ចុះឆ្លោះកញ្ចក់មុខឡើងកញ្ចាស់កាញ់ចាញ់ច្រាស់ចូលកញ្ច្រែងប្រឡែងនឹងជ្រក់ ត្រីចង្វាមាត់ច្រវ៉ែបហែលវីវក់ទួងស៊ីស្លឹកទីក្បែរទាំងថ្មនោះត្រីខ្ជិងធ្វើមាត់ជូតនៃឯពុំខ្ជាយមើលកន្ធាយរៀងកន្ធាត់ដេញត្រីកន្ធោត្រីកាហែត្រីកាហាខ្លាចត្រីកាហោវងត្រីពោហែលពេញពីងពងក្នុងទឹក ត្រីកាញ់ជ្រូកនៃកើតកាញ់ជ្រិលរៀងកាញ់ច្រមត្រីក្រហមមាត់ក្រហុកហែលប្រចឹកត្រីឆ្ពិនមូលត្រីឆ្ពិនមាសអើយឆ្ពងរអឹកក្អកសន្ធឹកក្អាត់សន្ធាប់រាប់អានគ្នាត្រីកំភ្លាវហៅកំភ្លៀងទៅស៊ីកំផ្លោក ឃើញត្រីឆ្កោកកិនទៅឆ្កើតបែបរួចរីឯឆ្កុយតាមរងត្រីប្រមាឯត្រីប្រានាំត្រីព្រួលទៅហាត់ប្រានចិត្តត្រីកែក្បែរត្រីកែត្រីអាចកប់មានត្រីស្មុកត្រវែងស្មើនឹងត្រីខ្សានត្រីកន្ត្រប់កិនត្រង់ព្រេងក៏លែងប្រាន ជាប់ប្រលៀនមានត្រីលិញដេញត្រីប្រលូងត្រីគល់ព្រិចមិចពព្រឹតដាក់ត្រីកំព្រៀងត្រីរៀលអង្កាមត្រីចកែងអុកត្រីអំបងជន់លូនមន់ត្រីរមៀងមិត្តភក្តិត្រីពងត្រីក្រលេលថងត្រីកំផត្រីកញ្ជៈស្លា ហឹមបានក្បោះក្បាយបានបើនេះ បាទ ទៅរៀបរាប់មកហ្នឹងអស់ហើយត្រីហ៎ ហ៊ីនៅទៀតនៅច្រើនណាស់តែស្គាល់បានតែប៉ុណ្ណឹងរៀបរាប់ប៉ុណ្ណឹងសិនចាំសាច់ជ្រាវដឹងទៀតរៀបរាប់តទៀត អឺត្រូវហើយត្រីស្រុកខ្មែរយើងច្រើនជាងនឹងក្រាស់ក្រែយើងនឹងទៀតហើយប៉ុន្តែរៀបរាប់ប៉ុណ្ណេះក៏វាបានដែរហើយ អា